ចា អញ្ចឹងអឺចាតកតងនឹងសមីការបន្ទាត់កាត់តាម A ដែលមាន coordinate 11 20 កែងនឹងបន្ទាត់ y ស្មើ 2x។ ចា យើងប្រើសមត្ថកម្ម2 គឺកាត់ហើយនឹងកែងណា។ អញ្ចឹងខ្ញុំក្នុងនេះខ្ញុំប្រើកែងមក ដោយសារពិចារខ្ញុំធ្វើការទាញរមេគុណប្រាប់ទិសមុនហ្នឹង ប៉ុន្តែយើងប្រើកាត់មុនក៏ល្អណា។ អញ្ចឹងក្នុងនេះ ដោយសារមេគុណប្រាប់ទិសនៃបន្ទាត់នៃកែងហ្នឹងគឺស្មើ2 អញ្ចឹងមេគុណប្រាប់ទិសនៃបន្ទាត់ L ខ្ញុំតាំងដោយ A A គុណ2ស្មើដក1។ អញ្ចឹងយើងទាញរក A ស្មើដក1លើ2។ មួយទៀត ពេលដែលវាកាត់នៅចំណុច A ដែលមាន coordinate 1លើ2 0 អញ្ចឹងមេគុណប្រាប់ទិសនេះជាបំរែបំរួលនៃ ordinate លើ abscisse ចា y ដក ya អញ្ចឹង y ដក0លើ x ដក xa x ដកដក1លើ2។ អញ្ចឹងយើងទាញបាន y លើ x បូក1លើ2។ អញ្ចឹងទាំងពីរនេះមេគុណប្រាប់ទៅដូចគ្នា យើងផ្ទឹមវាឲ្យស្មើគ្នាណា។ ឆាណាយើងផ្ទឹមវាឲ្យស្មើគ្នា យើងបាន y ចាលើ x បូក1លើ2ស្មើដក1លើ2។ អញ្ចឹងទាញរក y គឺយើងបោះ x បូក1លើ2ទៅអង្គទី2 ក្លាយទៅជាដក1លើ2កតានឹង x បូក1លើ2។ ចា អញ្ចឹងក្នុងនេះយើងគុណចូលមក ដក1លើ2គុណ x គឺចេញដក1លើ 2x ដក1លើ2គុណនឹងបូក1លើ2 គឺស្មើដក1លើ4។ អញ្ចឹងយើងបានសមីការបន្ទាត់ L ដែលមានរាង y ស្មើដក1លើ 2x ដក1លើ4។ ចា អញ្ចឹងកន្លែងនេះសំខាន់ណាស់ តកតងនឹងសមត្ថកម្មនីមួយៗណា ព្រោះយើងត្រូវស្គាល់មេគុណប្រាប់ទឹកហើយនឹងចំណុចដែលកាត់ណា។ អរគុណ។